ឆ្នាំថ្មីមកដល់ហើយចាថ្មីអីតែឆ្នាំចាក៏អាវក៏ត្រូវតែថ្មីដែរចាអូដឺហើយទុកពាក់មុនចូលឆ្នាំជាមួយនឹងសេវាកម្មដដែលចាគឺ DOSB ចូលចិត្តណាស់ចាសេវាកម្មដឹកដឹកដល់ផ្ទះមិនបាច់ទៅយកខ្លួនឯងហ្នឹងយ៉ាធ្លាប់មើលកៅអៅនេះខ្ញុំពាក់រដចាមិនដែល fail មិនដែលដូចអ្នកណាមិនចូលចិត្តពាក់ដូចអ្នកណាតាហ៊ានដូចគឺក្វែងចោលមិនមែនជាអ្នកមានតែបានចរិតលើយើងមនុស្សធម្មតាគេអាចហែកបែបធម្មតាខ្ញុំចូលចិត្តរបៀប over reaction លើកណាលើកណាតាជាម៉ូដអ្វីចាធានាថាមិនជន់គេតែម្ដងចានិយាយពីថាអាវធម្មតាដូចគេឯងគឺមិនចេះពាក់ទៅចាត់តួតែសាច់8សួយ6ចាគ្រាន់តែដៃអាវដាក់ក្បាលចូលចាចាបាននាងខ្ញុំទិញមិនមែនមានតែប៉ុណ្្នឹងទេណាចាអាវគេមកជាមួយនឹងខ្សែចងកចាគេយកមកចងកបែប style មិនមែនបែបនេះទេណាចារួចបើចង់ដឹងថាគេពាក់បែបណាចាខ្ញុំនឹងដាក់ឲ្យមើលថាខ្ញុំពាក់ឈុតនេះស្អាតកម្រិតណាដូចនិយាយចឹងឃើញរូបភាពអាវមិនដូចជាមិនសូវហ្មងណាចាមកដាក់លើខ្លួនមិនដែរហំហេហំហេរួចបើអ្នកទាំងអស់គ្នាចង់ទិញស្រួលចាថតតាពីលើអារូបភាពដែលខ្ញុំពាក់ហ្នឹងក៏បានដែរដោយស្រួលខ្លាំងមែនតើគាត់ឲ្យគ្នាមួយជាមួយនឹង app DOSB មួយមកហើយចុចចង់បានអីថតហ្នឹងអ្នកគ្នាគេមានកន្លែង QR scan មួយហើយនឹងមាន scan product អញ្ចឹងអ្នកគ្នាមាន product មានតុក្កតាមានអីចង់ទិញចា scan មកចាដូចខ្ញុំនេះចង់ដូរពណ៌ដូរអីចាទិញមកចានេះចូលមកថតពឹបដាក់បាយណៅពឹបចាយកពណ៌ផ្កាឈូកចាគ្រាន់តែចុចផាសផាសតាមគេទៅហើយនេះគេមានឲ្យដឹកតាមយន្តហោះដឹកតាមអីណាណីគឺគេមានតាមជំរើសអ្នកគ្នាចាំដឹកតាមយន្តហោះរៀងលឿនចាដឹកតាមបៃឡែនដូចខ្ញុំចាចាំ10ថ្ងៃ8ថ្ងៃអីមកដល់ហើយចាឃើញហ៎ស្រួលស្រួលគ្រាន់តែចុចឲ្យ payment pay អីមកហើយចាចាំតែប្រហែលថ្ងៃឲ្យបានមកដល់ឃើញអត់មានតែ app DOSB មួយបងប្អូនអាចទិញអីវ៉ាន់ពីចិនបានរហូតដល់60លានមុខហើយអីដែលស្រឡាញ់នៅពេលដែលអីវ៉ាន់អ្នកគ្នាបាក់បែកខូចខាតខុសពណ៌ឬខុសទំហំក្រុមហ៊ុនគេធានាដូរលុយជូនវិញ100%ហើយមានសាខាច្រើនខ្លាំងមែនតើអ្នកនរគ្នាទូទាំងប្រទេសហ្មងហើយថ្លៃដឹកជូនវិញទៀបជាងទីផ្សារចាប់ពី2000រៀលទេអ្វីដែលសំខាន់ free ដឹកជញ្ជូនមកដល់ផ្ទះទៀតចាឥឡូវយើងមក unboxing តចាខោនេះចាទិញទុកចូលឆ្នាំចិនមុន2ខែអ្នកណាមិនដឹងនាងខ្ញុំចាចូលចិត្តអាត្រៀមទុកមុន2 3ខែអីចឹងមកទម្លាប់នេះខ្ញុំតតែទិញទុកចឹងបានបានពាក់តែអត់ចឹងទេចាគ្មានអីពាក់ទេចានេះគឺអាវនាងខ្ញុំពាក់ចាមិនមែនអាវទុកសែនដុតឆេងមេងទេណាចាមួយដូចមែនចានិយាយបកាទុកឲ្យហើយកុំ comment ថាអីអីម្យ៉ាងចាដូចអាវគេដុតពេលសែនចាជាស្រ័យចាអាវខ្ញុំចាអ្នកដែលលក់អាវខ្ញុំ recommend អីលក់អាវស្រីស្រីបងព្រោះតែសាអីចានេះកអាវប្រប៉ុនបាត់ដៃចាលក់តម្លៃស្មើកអាវគេពេញពេញអាព្រោះថ្លៃជាងទៀតចាតិចទៀតដាក់វីដេអូនៅខាងមុខហ្នឹងឲ្យមើលខ្ញុំពាក់កអាវហ្នឹងចាអត់មានមក comment ថាដើរបែកខ្នងឬស្វិតពហុវចនៈអីទេណាជាស្រ័យចាមិនដែរស្អាតទេលយហ៎បើឃើញរៀងស្អាតថារៀងស្អាតណាអត់មាន comment កន្លែងអវិជ្ជមានរបស់នាងខ្ញុំទេណាចាត្រូវ comment តាមគេហៅប្រើចិត្តគេដាក់ចិត្តយើងណាចាធម្មតាមនុស្សយើងសរសើរតែគេសរសើរអារម្មណ៍ល្អចាអត់មានមកនិយាយពីកន្លែងអវិជ្ជមានអីចាខ្ញុំបាក់ទឹកចិត្តជីវិតរាល់ថ្ងៃស្រាប់បំប្រោះថាពាក្យល្អល្អហ្នឹងតាតែពាក្យអវិជ្ជមានអ្នកណាក៏ដូចអ្នកណាដែរចាមានបញ្ហាផ្លូវចិត្តឡើយហ្នឹងឃើញខ្ញុំសរសើរខ្លួនឯងរហូតចឹងចាតែដល់ពេលខ្លួនឯងធ្វើអីស្គត់ខ្ពើមខ្លួនឯងដូចគ្នាចាចាអញ្ចឹងភាពខ្ពើមនេះទុកឲ្យខ្ញុំខ្ពើមតែខ្លួនឯងបានទេចាមិនបាច់ជួយខ្ពើមខ្ញុំទេចាចាមកមើលជាមួយនឹងខោនេះខ្ញុំបន្តទៀតចាខោពណ៌ផ្កាឈូកចាចិនទៀតហើយចាចិត្តចុះណាំចិនចាទិញទុកអីណាណីមើលកូនចិនឯណាណីមើលហើយឥឡូវខ្ញុំចង់មកប្រាប់ពី promotion របស់គេប្រើសេវាកម្មជួយទិញ DOSB ឥឡូវនេះអ្នកនរគ្នាមានលុយត្រឹមតែ50%ឯនៃតម្លៃនៃអីវ៉ាន់អ្នកគ្នាចង់ទិញណាមានន័យថាបើអីវ៉ាន់អ្នកគ្នាតម្លៃ10ដុល្លារអញ្ចឹងបងប្អូនចំណាយលុយត្រឹមតែ5ដុល្លារឯងហើយ5ដុល្លារទៀតអ្នកនរគ្នាទុកបង់នៅពេលដែលអ្នកគ្នាទទួលអីវ៉ាន់ហើយសម្រាប់ព័ត៌មានបន្ថែមអ្នកនរគ្នាអាចចូលទៅកាន់ page របស់គេបានគឺ DOSB Express អញ្ចឹងបើចង់ទិញអីវ៉ាន់កុំភ្លេចទិញតាមខ្ញុំចាមិនខកបំណងទេចា Love you.